បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានមកតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយមកជម្រាបជូនដែលមានចំណងជើងថាខោចិតណាខូបកំណត់ឆនសវណ្ណរាជឆ្នាំនេះទទួលបានពាក្យរិះគន់ច្រើនជាងពាក្យជូនពរព្រោះតែបាទមុនចូលទស្សនាតាមដាននៅអត្ថបទព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទដោយដែលប្រិមិត្តបានជ្រាបចំហើយថានៅកាលពីថ្ងៃទី10ខែតុលាឆ្នាំ2020ម្សិលមិញនេះគេសង្កេតឃើញថាជាថ្ងៃគោកំណត់របស់តារាចម្រៀងលោកឆានសវណ្ណរាជក្នុងនោះផងដែរគេឃើញថាគោកំណត់របស់តារាប្រុសរូបនេះគឺមិនខុសពីឆ្នាំមុនទេគឺលោកតែងតែទទួលបានការបញ្ញារម្មណ៍ពីសំណាក់ប្រែនរបស់លោកមិត្តភ័ក្តិនិងក្រុមគ្រួសារជាដើមនោះយ៉ាងណាមិញនៅក្នុងថ្ងៃគោកំណត់របស់លោកឆានសវណ្ណរាជគេបានចាប់អារម្មណ៍ឃើញថាលោកទទួលបានការដូរជាច្រើនពីសំណាក់អ្នកចូលរួមកាន់តែពិសេសជាងនេះទៅទៀតគឺតារាប្រុសរូបនេះទទួលបានកាដូទឹកប្រាក់សុទ្ធចំនួន $10,000និងចិញ្ចៀនពេជ្រមួយវង់ចេះស្ដែងក្រោយទទួលបានកាដូមួយនេះរួចមកលោកឆានសវណ្ណរាជក៏បានបង្ហោះសារបែបនេះថារំភើបពេកអត់ដឹងនិយាយថាម៉េចអរគុណខ្លាំងណាស់បងប្អូនទាំងអស់គ្នាកាដូពិសេស $10,000ចិញ្ចៀនពេជ្រមួយវង់វាមិនច្រើនសម្រាប់អ្នកខ្លះតែវាមានន័យណាស់សម្រាប់ខ្ញុំអរគុណគ្រប់យ៉ាងឡាវយូគ្រប់កំណត់មានន័យប៉ុន្តែការបង្ខំរបស់លោកបានប្រើពាក្យមួយហាក់បីធ្វើឲ្យអ្នកទើសចិត្តដល់អ្នកប្រើប្រាស់ Facebook មួយចំនួនទើបភ្លាមៗនោះលោកបានគេរិះគន់យ៉ាងចាស់ដៃទន្ទឹមនឹងនេះបន្ទាប់ពីត្រូវបានមហាជនរិះគន់ឡើងក៏ក្រើកពេញបណ្ដាញរួចមកធ្វើឲ្យរូបលោកឆានសវណ្ណរាជទប់អារម្មណ៍មិនបានក៏សម្រេចចិត្តបង្ហោះសារមួយបន្ថែមទៀតថាបងប្អូនខ្ញុំគ្រាន់តែផុសសោះក៏ខុសដៀលឡើងកប់មាត់និយាយទៅឲ្យតែអ្នកសិល្បៈធ្វើអីក៏ខុសដែរឲ្យតម្លៃបន្តិចទៅបានអត់មានក៏ខុសក្រក៏ខុសមើលខុសផ្លូវបាទបេតូមើលក្នុងផ្លូវល្អខ្លះទៅបានអត់ពេលខ្លះក៏មិនដោយការរិះគិតរបស់យើងទេសូមមេត្តាករណាខ្មែរដូចគ្នារៀនឲ្យតម្លៃអ្នកសិល្បៈខ្លះទៅសូមមេត្តាករណាពួកខ្ញុំក៏មានតម្លៃដែរអ្នកសិល្បៈនឹងវាអត់ខ្លាំងណាស់ទៅក្នុងក្រសែភ្នែកអ្នកសូមទោសបើខ្ញុំនិយាយខុសបាទឥឡនេះលោកឆានសវណ្ណរាជតារាចម្រៀងដ៏ល្បីបាទបានធ្វើគូបកំណើតបាទមានមតិខ្លះបាទរិះគន់យ៉ាងចាស់ដៃបាទបាទធ្វើឲ្យលោកទប់អារម្មណ៍មិនបានក៏បញ្ចេញសារយ៉ាងខ្លាំងទៅវិញផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា